ដូច្នេះគាត់តែប្រាប់ពុទ្ធបរិស័ទថា ពាក្យណាដែលគេសំដែងបញ្យលប្រាប់ រៀនស្ដាប់ ដាក់ម្នេះចុះតាបន្តិចទៅ ដកតំណែងចេញបន្តិច ដកចាស់ចេញបន្តិច ដកមានចេញបន្តិច ដកអញចេះបន្តិចមក ព្យាយាមផ្ទៀងស្ដាប់ ហើយយកចិត្តទុកដាក់ ហើយស័កបដិបត្តិតាមទៅ។ អញ្ចឹងបានអាត្មាពោលថា កុំទាន់ខឹង ស្ដាប់សិនណា។ តោះនេះអ្នកកពតអង្គុយក្រៅច្រើនដល់ហើយល្ងោកនោះ ស្ដាប់ព្រះអង្គពិសីសិនទៅ។ អង្គណាដែលទេសពីរឿងនឹងក្តី ក៏ស្ដាប់លោកសិនទៅ ត្រេះរិះសិនទៅ ពិចារណាសិនទៅ។ សូមកុំតន់ប្រទុះ ដោយគ្រាន់តែអ្នកពេញចិត្តនៅទង្វើរបស់ខ្លួនឯងធ្វើ។ ទង្វើដែលខ្លួនយើងកំពុងតែធ្វើរាល់ថ្ងៃឥឡូវនេះ មិនប្រកាសថាជារឿងដល់ត្រឹមត្រូវទេ មែនមែនញាតិញោម? អាពងធ្វើពេញចិត្តធ្វើរាល់ថ្ងៃហ្នឹង អាធ្វើរាល់ថ្ងៃហ្នឹងមិនប្រកាសថាវាត្រឹមត្រូវទេណា។ តោះនេះ ជួនកាលពេលខ្លះយើងពេញចិត្តអាទង្វើហ្នឹង ដល់តែមានគេប្រាប់ថាអាហ្នឹងវាខុសទេ អន់ចិត្តអន់ថ្លើម លេងស្ដី លេងរោគ លេងស្ដាប់ក៏មានដែរ។ ដូច្នេះប្រយ័ត្នប្រយែងឲ្យមែនទេញាតិញោម ហើយការស្ដាប់អីហ្នឹងប្រយ័ត្នប្រយែងមែនទេ។ លើបណ្ដាញសង្គមឥឡូវដូចសម្បូរពួកអាបំពុលសង្គមច្រើនផង បានទូរស័ព្ទមួយនឹងព័ត៌មានមិនច្បាស់ ការណាក៏ចេះតែបង្ហោះ ក៏ចេះតែបង្ហាញ ក៏ចេះតែនិយាយលើកឡើងឥតហេតុផលអី ដើម្បីបានតម្លាច បាន share បាន view បាន comment សុកចិត្តយកបុគ្គលមួយទៅបុគ្គលមួយ ប្រៀបធៀបគ្នា បៀតបៀនគ្នា ឃើញទេ? ហើយយើងនេះមានទូរស័ព្ទមួយ មិនទៅចេះបែងចែកសខ្មៅទេខ្ពស់ ធំទៅអាក្រក់ល្អទេខ្ពស់ឯណាអត់ ឮតែគេថាអានោះខុស ខុសតាមគេអញ្ចឹងទៅ ដល់គេថាអូអានោះត្រូវគេទៅ ក៏ត្រូវជាមួយនឹងគេដែរទៅ។ កុំធ្វើជាមនុស្សវដាក់បានទេញាតិញោម កុំធ្វើជាមនុស្សវ គប្បីធ្វើជាមនុស្សដើមស្រឡៅ ឬដើមក្រញូង ដែលមានសភាពរឹងពឹងដោយខ្លួនឯង កុំឲ្យគេអូសទាញយើងបាន កុំឲ្យយើងជាមនុស្សអបជាមួយនឹងគេ គប្បីធ្វើជាមនុស្សដែលមានលំនឹងដោយខ្លួនឯង ពោលគឺការចេះស្ដាប់ ចេះត្រេះរិះ ចេះពិចារណា រាវរកហេតុផលទាំងឡាយ។